ពពុតឡោះលោកប្រាប់ថាម៉េចលោកថាបើដោះកងទុករួចដល់សារគេចាក់ចាក់មួយថ្ងៃ100លំពេងទៅហើយឲ្យគេចាក់100ឆ្នាំទៅឲ្យទៅដោះកងទុករួចមិនងាយទេដោះរួចទេចាក់មួយថ្ងៃ100លំពេងឈឺប៉ុណ្ណាហើយចាក់100ឆ្នាំឈឺប៉ុណ្ណាប៉ុន្តែជីវិតក្នុងវិវត្តសង្សារដែលវាដោះកងទុកមិនរួចនោះដោះកងទុកមិនរួចដោយសារអីដោយសារអត់ដឹងហ៎សមានតែខ្លួនឯងសัตว์នោះយល់ទេវាទៅមកបងប្អូនមកឃើញខាប់ពេញលោកជាពិសេសគឺពលរដ្ឋនៃប្រទេសផ្សេងក្រៅពីប្រទេសកណ្ដាលគ្នាអភ័ព្វប៉ុណ្ណាព្រះសម្មាសម្ពុទ្ធសម្ដែងថាសត្វបានកើតក្នុងនគរកណ្ដាលជាមង្គលដ៏ឧត្តមសត្វកើតក្នុងនគរផ្សេងក្រៅពីនគរកណ្ដាលសូម្បីតែយួននៅចិត្តយើងមិនងាយបានមកកើតជាជនជាតិខ្មែរទេមិនងាយទេកើតជនជាតិខ្មែរដែររាល់ថ្ងៃហ្នឹងប៉ុន្តែយួនហ្នឹងសណ្ដានយួនហ្នឹងយល់ទេមកកើតជាជនជាតិខ្មែរសណ្ដានខ្មែរមិនងាយទេឥឡូវកាន់រួមតូចណាព្រោះកម្លាំងកណ្ដាលហ្នឹងជាតូចទៅយល់ទេព្រោះកម្លាំងបច្ច័យហ្នឹងវាច្រើនទៅអញ្ចឹងអាកម្លាំងល្អហ្នឹងតូចទៅថាខ្មែរតែអញ្ចឹងថាទឹកដីក្នុងហ្គេមលោកីវៈណាក៏អញ្ចឹងដែរទឹកដីធំឲ្យរួមតូចមកតែអញ្ចឹងទូអាចតែអញ្ចឹងកំសត់ចិត្តដល់ងប់បានខនបាឡើងវិញហើយទៀតហ្គេមលោកីជាហ្គេមកំសត់ហ្គេមមនោសញ្ចេតនាហើយគិតឲ្យយល់អាហ្គេមហ្នឹងខ្ញុំមិនដឹងចង់ធ្វើម៉េចឲ្យបងប្អូនគិតឲ្យបានអារម្មណ៍យល់ពីហ្គេមលោកីហ្នឹងហ្គេមហ្នឹងជាហ្គេមកំសត់ហ្គេមមនោសញ្ចេតនាជាហ្គេមកំសត់ជាហ្គេមសិលជាហ្គេមអត់ដំកតេជាហ្គេមគុណធម៌ត្រូវរស់នៅឲ្យដឹងខុសដឹងត្រូវយល់ដឹងខ្ពស់ដឹងទាបជាហ្គេមមានគុណធម៌អ្នកមានរក្សាខ្សត់ជាហ្គេមអញ្ចឹងតែឯងរស់ខុសពីហ្គេមហ្នឹងគឺមិនបានហ្គេមគឺអញ្ចឹងចិត្តណាដែលអាចរស់នៅក្នុងហ្គេមហ្នឹងបានគឺចិត្តដែលមានមនោសញ្ចេតនាមិនអាចរស់សប្បាយផងនៅក្នុងហ្គេមនឹងផងអត់បានអើតែហែងចង់សប្បាយហែងទៅនៅអាមេរិកឯនោះគឺសប្បាយយល់ទេនៅអាមេរិកឲ្យតែហែងអារម្មណ៍សប្បាយនឹងនៅអាមេរិកគឺមានន័យថាផ្លូវអារម្មណ៍ឯងខុសយល់ទេបានផ្លូវអារម្មណ៍ឯងវាអាចសប្បាយនឹងតណ្ហាបានព្រោះស្រុកគេនោះចង់ស្រុកគេគឺធ្វើបម្រើតណ្ហាហើយហែងទៅរស់នៅស្រុកបម្រើតណ្ហាហែងមានអារម្មណ៍សឹកអូមានន័យថាផ្លូវអារម្មណ៍ឯងជាមួយគ្នាយល់ទេបើដូចផ្លូវអារម្មណ៍ពូគឺថាគ្រាន់តែដាក់ជើងចុះដីអាមេរិកភ្លាមគឺពូឃើញសក់នឹងបច្ច័យទាំងអស់តាំងពីសម្ដីភាសាសំនៀងទំលាប់ទាំងអស់សួរសក់ទុកគេហើយមិនឲ្យគេឆ្លើយទេសួរទៅអីអាបើមិនឲ្យឆ្លើយដែរយើងទៅសួរចង់ដឹងអាសក់ទុកយ៉ាងម៉េចអង្គុយចាំស្អប់គេយល់ទេគេអត់ទេ How are you ហើយទៅយើងទៅឆ្លើយអត់បានទេ
ដឹងតែអឹមអូខេហ្មងអូខេមអូខេអីដឹងតែអូខេហ្មងធាត់ថាធាត់មិនបានទៀតហើយអត់មានណាហ៊ានថាធាត់ទេបើយើងថាតែហ្មងហ៊ីធាត់ស្គាត់ណាស់ឥឡូវមិនចេះហាត់ប្រាណអីទៅឡើងឈាមស្រុកគេនោះគេថាអត់អត់ថាទេឈួតមិននិយាយឲ្យចំចំទៅយល់ហើយឲ្យគ្នាដឹងខ្លួនផងហើយយើងរិះគន់គេគេថាយើងមិនធ្វើត្រូវទៀតអាជារបស់មួយដែលមានវិញ្ញាណវិញ្ញាណវាទុកគិតដឹងខុសត្រូវនោះឃើញគេមិនត្រឹមត្រូវមិនជួយថាគ្នាផងយល់ហើយសង្គមរស់នៅទាំងអស់គ្នាឲ្យពួកអាក្រក់លូតលាស់មកមិនកើតយល់ហើយមិនអត្តាណាជារបស់មួយដែលមានវិញ្ញាណហើយវិញ្ញាណទុកធ្វើអីទុកគិតដឹងខុសត្រូវនោះឯងបើឃើញមិនត្រឹមត្រូវហើយមិនថាឲ្យសក់គេអូអត់បានអីរិះគន់អើសក់ឈួតថាអញដើរទៅគឺថាសក់សក់ឈួតហ្មងគឺធ្វើអំនឹងរវល់អូរវល់មួយថ្ងៃតែរវល់រហូតតើថាទៅនៅរស់អត់ដឹងខ្លួនណាយល់រវល់ពេកយល់ដល់ពេលងាប់ទៅអត់ដឹងខ្លួនទេធ្វើការច្រឡំធ្វើការនៅរស់ទៀតវាតែវារវល់ពេកទៅហើយយីគឺថាអត់ដឹងខ្យល់អីហ្មងមើលស្រុកហ្នឹងគឺទៅអត់ដឹងខ្យល់អីហ្មងអាពួក LDP នៅស្រុកក្រៅលឺខ្ញុំនិយាយចឹងក្តៅក្រហាយណាហាយក្តៅក្រហាយអីអញក្តៅក្រហាយពុតផងពុតថាស្រុកល្អមានតែមួយឯងស្រុកកដាលយល់ហើយហាយទៅក្តៅក្រហាយពុតផងបើស្រុកល្អហាយនោះពុតថាស្រុកអាមេរិកល្អអូស្ត្រាលីល្អអឺរ៉ុបល្អពពុះថាមានតែមួយនោះនគរកដាលយល់ហើយនគរដែលកើតពីកម្លាំងកដាលមានតែមួយហ្នឹងឯងអញ្ចឹងរបៀបរស់នៅឲ្យត្រូវនឹងហ្គេមលោកីហ្នឹងគឺថាតលតែចិត្តហ្នឹងមានមនោសញ្ចេតនាយល់ហើយអញ្ចឹងបើហែងអត់មនោសញ្ចេតនារស់នៅក្នុងសុខកដាលហ្នឹងវេទនាឥឡូវវេទនាសុខហ្នឹងអយុត្តិធម៌ក៏ច្រើនអីក៏ច្រើនទូឯងយល់ហើយពុទ្ធចិនវងអញ្ចឹងរឿងកំសត់កើតនឹងយល់ហើយបានជីវិតមិនងាប់ហើយកើតមកវិញមិនងាប់ហើយសូនងាប់ហើយទៅទៀតយល់ហើយមកសាងនៅក្នុងឋានកដាលនឹងមានតែមឋាននឹងគត់អញ្ចឹងមកសាងមកផ្លែតហ្នឹង100ឆ្នាំចាស់មនុស្សអាយុហើយហើយទៅសោយវិញហើយដល់ពេលយើងដឹងអញ្ចឹងសុកចិត្តកើតសុកដាលហើយយល់ហើយមិនងាប់ឲ្យកើតមកវិញណាមិនងាប់ទៅសូន្យណាប្រពន្ធប្រាប់ថាងាប់ទៅសូន្យក៏មិនត្រូវងាប់ទៅកើតមកវិញក៏មិនត្រូវសុកដាលហ្នឹងហើយយល់ហើយបើយើងជាអត្តាអូកើតអាមេរិកត្រូវហើយប៉ិនបើយើងជារបស់មួយដែលមានវិញ្ញាណឯងគិតមើលសម្បកធ្វើកាយសម្បកធ្វើការរស៊ីសាក់ទៅថ្មស៊ីទៅសាក់ថ្មហើយស៊ីទៅរួចហើយយល់ហើយហើយវិញ្ញាណនឹងរៀនតែពីរមុខហ្នឹងវិញ្ញាណមួយហើយនឹងសម្បកមួយហើយវិញ្ញាណស៊ីទៅគ្រប់អត់តែមានស៊ីគ្រប់យល់ហើយហើយវិញ្ញាណធ្វើអីមានធម្មតាវិញ្ញាណរៀនចុងហើយគេក៏រៀនយើងក៏រៀនដែរយល់ហើយវិញ្ញាណត្រូវរៀនប៉ុន្តែគេរៀនឯងមហាវិទ្យាល័យ Harvard ហ្នឹងមហាវិទ្យាល័យធំធំអូស្ត្រាលីអីហ្នឹងឈួនហ្នឹងយើងរៀននេះហ៊ានធោះយល់ទេរៀនឲ្យយល់ពីខ្លួនឯងថាមកធ្វើអីយល់ទេ
អីបញ្ញាគ្មានសាលាណាបរៀនបានទេឆ្លាតណាស់មនុស្សស្គាល់ខ្លួនឯងហើយពួកវានោះអត់មានអាណាស្គាល់ខ្លួនឯងមួយទេយល់អត់ដឹងខ្លួនឯងជាស្អីហើយលេងហ្គេមដោះកងទុកមិនបានអាចដោះកងទុកក៏មិនបានអារស់នៅក្នុងលោកីអត់ដឹងខុសអត់ដឹងត្រូវទៀតព្រោះតាមមិនស្គាល់ខ្លួនឯងហើយយើងគិតមើលមនុស្សមិនស្គាល់ខ្លួនឯងហើយទៅស្គាល់អីកើតស្គាល់ខ្លួនឯងក៏មិនស្គាល់ស្គាល់អ្នកដទៃក៏មិនស្គាល់ការងារក៏ការងារមិនត្រូវសមាវិយមៈក៏អត់មានសមាកម្មន្តៈក៏អត់មានសមាវិជ្ជាក៏អត់មានសមាអាជីវៈក៏អត់មានមិនអាចចង់ដូចអីអិលម៉ាឈួតយល់ឈួតនឹងឈួតមកវិញវត្តសង្សារឈួតអត់រអីឃើញហ្មងមកសនាជាអារបស់វារបាននោះជាមាសជាពេជ្រជារបស់ជាលបជាលុយទឹកកាក់ជាដុល្លារជាអីនោះបើសិនណាជារបស់នោះជាធាតហើយវារបានមែនណាទោះបីវាយកងាប់ទៅយកទៅមិនបានគោខ្ញុំឲ្យតម្លៃវាថាគ្រាន់បានដែរយល់ទេប៉ុន្តែវាមិនមែនធាតវាជាកម្លាំងធាតដែលកាលាប៉ាន់ត្រូវយកទៅទុកវិញហើយយកមកទុកឲ្យហែងលេងនៅវគ្គក្រោយហើយឈួតអីចុងយល់ទេកម្លាំងកាលាប៉ាទេក្នុងលោកីនេះគ្មានធាតម៉ាតូមយល់ទេសត្វតែកម្លាំងដែលចេញពីកាលាប៉វិលទាំងអស់ហើយបើកម្លាំងចេញពីកាលាប៉វិលទាំងអស់ហើយគិតមិនហើយចង់លាក់ទុកមកដុំពេជ្រហ៎ហាអត់បានវាទាញទៅវិញទាំងអស់យល់ទេយកទៅធ្វើអីថាយកទៅឲ្យហែងលេងវាក់ក្រោយដូចបិឡុកបឡោទៅហើយចង់យកទៅណាយល់ទេលេងប្លុកប្លោ